ចាប់ប៉ុណ្ណេះណានិយាយយាយណាគេសុំចិញ្ចាវឡើយអត់ចេះជួចជួដែរឡានហើយណាឡើយគាត់ខ្វៃទៅមានបច្ច័យដល់ខ្វៃស៊ីអោលោកខាឡើងជាមួយញ៉ាំគឺទៅមានបច្ច័យដល់ទៅរកបានឡើងបច្ច័យអត់អត់មានបច្ច័យទេចាំដោកាយអានេះគេទិញបាយដាក់បាយគេដាក់បច្ច័យទេនៅនេះโอเคบันเอ้ยจับติ๊กติ๊กนี่เตรียมบ้องจังเตรียมนี่ไงมีนโน่มาจูข้างโน่ตอตอตอข้างนี้โตเต้บายจะดักนึงหมกนึงโน่ตอนนี้
អើអនុមោទនាសាធុសាធុហើយបងបានធូរនៅតិចតិចគុណចាស់កណ្ដាលគុណបងប្រគុណម្ចាស់ក៏អើបងហើយអេនសាកាបានក៏សូមជំរាបព្រះថ្លាអនុមោទនា